បរិភោគបាយហើយភ្លាមផឹកទឹកត្រជាក់អាចបណ្ដាលឲ្យអ្នកអាយុខ្លីក្រោយបរិភោគបាយហើយហាមផឹកទឹកនេះជាដាច់ខាតមិននៅតែបន្តច្បាស់ជាអាយុខ្លីយោងតាមរបាយការណ៍មួយដែលបានបង្ហោះនៅលើអ៊ីនធឺណិតរឿងរ៉ាវនេះបានកើតឡើងនៅក្នុងតៃវ៉ាន់ដែលអ្នកជំនួញម្នាក់អាយុជាង50ឆ្នាំរស់នៅក្នុងទីក្រុងកៅសៀងបានធ្វើដំណើរទៅពិភាក្សាមុខជំនួញនៅក្នុងទីក្រុងតៃប៉ែបន្ទាប់មកបានកាំងបេះដូងយ៉ាងតន់ហន់ត្រូវបានបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យភ្លាមៗប៉ុន្តែក៏មិនអាចព្យាបាលទាន់ពេលវេលារាងកាយរបស់គាត់រឹងមាំល្អធ្វើឲ្យគាត់ខំប្រឹងធ្វើការយ៉ាងនឿយហត់ទាំងថ្ងៃទាំងយប់ដោយមិនដឹងថាខ្លួនមានជំងឺបេះដូងឡើយការស្លាប់របស់គាត់បន្សល់ទុកនូវភាពសោកសង្រេងជំងឺកាំងបេះដូងដែលអ្នកជំងឺពុំសូវបានចាប់អារម្មណ៍ឡើយហើយវាបានឆក់ជីវិតមនុស្សយ៉ាងច្រើនផងដែរអាចនិយាយបានថាវាជាឃាតករលាក់មុខសម្រាប់ឆាវឆាវពេលវាបង្ហាញខ្លួនជាលើកដំបូងវាធ្វើឲ្យអ្នកជំងឺសន្លប់ឬបាត់បង់ជីវិតភ្លាមៗតែម្ដងដំបូងយើងមកមើលទាំងអស់គ្នាថាតើបេះដូងខ្លាយអ្វីបេះដូងគឺខ្លាយរបស់ត្រជាមនុស្សមួយចំនួននៅពេលដែលបរិភោគបាយឬក្រោយបរិភោគបាយបានផឹកទឹកត្រជាដើម្បីឲ្យត្រជាស្រស់ស្រាយប្រសិនបើបងប្អូនណាមានទម្លាប់បែបនេះសូមស្ដាប់នៅអត្ថបទខាងក្រោមភេសជ្ជៈត្រជាក់ត្រជាក់ធ្វើឲ្យជាតិប្រេងជាតិខ្លាញ់នៅក្នុងអាហារដែលយើងទើបតែបរិភោគចូលទៅបានកំណត់ជាដុំជាដុំបណ្ដាលឲ្យការរំលាយអាហារក្នុងប្រព័ន្ធរំលាយអាហារបានថយចុះនៅពេលដុំខ្លាញ់ទាំងនោះប៉ះត្រូវនឹងទឹកក្រពះនៅក្នុងក្រពះវាត្រូវបានរំលាយនិងស្រូបចូលទៅក្នុងពោះវៀនចូលទៅប៉ះជាមួយនឹងជញ្ជាំងពោះវៀនមិនយូរប៉ុន្មានវាក៏ក្លាយទៅជាខ្លាញ់និងបង្កឲ្យកើតជំងឺមហារីកដូច្នេះយកល្អក្រោយបរិភោគអាហារត្រូវតែផឹកទឹកក្តៅមួយកែវ